ថ្នាក់ដឹកនាំនាយកតកោបោធុនបាល់កិច្ចបានគូបញ្ជាក់ថាកម្ពុជានឹងដាក់ឲ្យដំណើរការប្រព័ន្ធចុះបញ្ជីបោធុនបាល់កិច្ចតាមប្រព័ន្ធអនឡាញក្នុងពេលឆាប់ៗខាងមុខនេះដើម្បីជួយសម្រួលនិងពន្លឿនការចុះបញ្ជីរបស់ក្រុមហ៊ុនសាគ្រាសឬអ្នកវិនិយោគឲ្យកាន់តែមានភាពងាយស្រួលនិងរហ័សបន្ថែមទៀតសរុបពីវិស័យបោធុនបាល់កិច្ចនៅកម្ពុជាកំពុងមានការរីកចម្រើនតើការធ្វើបរិវត្តកម្មបាទការធ្វើបរិវត្តកម្មបច្ចេកវិទ្យាទៅលើវិស័យបោធុនបាល់កិច្ចមានសារៈសំខាន់យ៉ាងណាខ្លះតទៅនេះក្រុមការងារខេមបូនមីសលំអិតនៅរឿងនេះដូចតទៅនេះពិធីចុះអនុស្សរណៈនៃការយោគយល់គ្នាស្ដីពីការប្រឹក្សាយោបល់និងជំនួយបច្ចេកទេសពាក់ព័ន្ធនវានុវត្តបច្ចេកវិទ្យាគ្រប់គ្រងក្នុងវិស័យបោធុនបាល់កិច្ចរវាងនាយកតកបោធុនបាល់កិច្ចនិងក្រុមហ៊ុន IG Tech Group នាថ្ងៃទី26ខែសីហាឆ្នាំ2024ឯកឧត្តមសុកដារាអគ្គនាយកនៃនាយកតកបោធុនបាល់កិច្ចបានគូសបញ្ជាក់ថាគោលបំណងនៃការចុះអនុស្សរណៈនៃការយោគយល់គ្នានេះគឺដើម្បីជំរុញទំនើបកម្មនិងនវានុវត្តបច្ចេកវិទ្យានៅក្នុងវិស័យបោធុនបាល់កិច្ចនៅកម្ពុជាថ្នាក់ដឹកនាំរូបនេះរំពឹងថាតាមរយៈនវានុវត្តបច្ចេកវិទ្យានេះវិស័យបោធុនបាល់កិច្ចនឹងអាចពង្រីកសក្តានុពលទីផ្សារចុះបញ្ជីរបស់ខ្លួនទៅកាន់វិនិយោគិនបរទេសកាន់តែមានភាពទាក់ទាញតាមរយៈការធ្វើបរិវត្តកម្មទ្រព្យសម្បត្តិបោធុនបាល់កិច្ចត្បិតថាការធ្វើបរិវត្តកម្មបច្ចេកវិទ្យាទៅលើបោធុនបាល់កិច្ចនេះគឺជាជំរើសមួយដែលផ្ដល់នូវសុវត្ថិភាពខ្ពស់បំផុតដែលក្នុងនោះបោធុនបាល់កិច្ចអាចត្រូវតាមរយៈនវានុវត្តចៃជាយើងអាចបំលែងដោយពង្រីកសក្តានុពលទីផ្សារមិនត្រឹមតែការចុះបញ្ជីក្នុងស្រុកប៉ុណ្ណោះទេប៉ុន្តែយើងអាចជាទីផ្សារដែលអាចទាក់ទាញការវិនិយោគពីវិនិយោគិនបន្ថែមផ្សេងទៀតផងដែរតាមរយៈការធ្វើបរិវត្តកម្មនៃទ្រព្យសម្បត្តិបោធុនបាល់កិច្ចក៏ដូចជាតាមរយៈធ្វើបរិវត្តកម្មបច្ចេកវិទ្យាទៅលើសិទ្ធិអធិការកៈដែលយើងនឹងសិក្សារួមគ្នាទៅលើករណីនេះហើយក៏ត្រូវមានការចូលរួមផងដែរដែលជាការចាំបាច់ខាន់បានពីទូអង្គទាំងអស់នៅក្នុងទីផ្សារហើយការធ្វើបរិវត្តកម្មចៃជាទៅលើបោធុនបាល់កិច្ចជាជំរើសមួយដែលផ្ដល់នូវសុវត្ថិភាពខ្ពស់ក្នុងបណ្ដាជំរើសពាក់ព័ន្ធដែលមានទន្ទឹមនឹងនេះអាដាមសុកដារ៉ាបានគូសបញ្ជាក់ថាដើម្បីចាប់យកឱកាសនៃការរីកចម្រើននៃបច្ចេកវិទ្យានាយកតកបោធុនបាល់កិច្ចក្រុងនឹងដាក់ឲ្យដំណើរការប្រព័ន្ធចុះបញ្ជីបោធុនបាល់កិច្ចតាមអនឡាញដំណាក់កាលដំបូងនេះពេលឆាប់ឆាប់ខាងមុខដែលវានឹងអាចជួយសម្រួលនិងពង្រឹងការងារចុះបញ្ជីបោធុនបាល់ក៏ដូចជាអាចឲ្យវិនិយោគិនបរទេសអាចតាមដាននិងផ្ទៀងផ្ទាត់អំពីទឹកប្រាក់ដែលខ្លួនបានវិនិយោគនៅកម្ពុជាផងដែរក្នុងនៃសម្របនឹងចាប់យកឱកាសចៃជាទាំងអស់នេះយត្តកោបោធុនបាល់កិច្ចក្រុងនឹងដាក់ឲ្យដំណើរការក្នុងពេលឆាប់ឆាប់ខាងមុខនៅប្រព័ន្ធចុះបញ្ជីបោធុនបាល់កិច្ចអនឡាញដែលជាដំណាក់កាលដំបូងនៃការដាក់ឲ្យអនុវត្តហើយប្រព័ន្ធមួយនេះគឺនឹងជួយពង្រឹងនៅការងារចុះបញ្ជីជួយសម្រួលការងារក៏ដូចជាយន្តការមួយអាចឲ្យវិនិយោគិនជាពិសេសបោធុនបាល់ទីយុបរទេសគាត់អាចទៀងទាត់ដោយងាយដោយប្រើតែចុះម្រាមដៃគាត់អាចដឹងថាតើទឹកប្រាក់ដែលគាត់ធ្វើការវិនិយោគនៅប្រទេសកម្ពុជាទៅលើអនុស័យពាក់ព័ន្ធផ្សេងៗនោះ
ត្រូវបានតាមរយៈយន្តការបោធនបាកិច្ចនេះត្រូវបានចុះបញ្ជីត្រឹមត្រូវស្របច្បាប់នោះទេហើយនេះជាការធានាមួយការទៀងទាត់មួយក្នុងពេលដែលមានការអនុវត្តពីមុនរួចមកហើយនៅការអនុវត្តមួយចំនួនផ្សេងទៀតដូចជា nominee structure land holding code ជាដើមនោះយើងមិនថាយន្តការទាំងអស់នោះស្របច្បាប់ឬមិនស្របច្បាប់ទេប៉ុន្តែសម្រាប់តាមរយៈយន្តការបោធនបាកិច្ចគឺវិនិយោគិនអាចទៀងទាត់តាមរយៈការដាក់ឲ្យអនុវត្តនៅថ្នាក់បច្ចេកវិទ្យាបើតាមការបញ្ជាក់របស់ថ្នាក់ដឹកនាំរូបនេះទីផ្សារបរិធនបាលកិច្ចនៅកម្ពុជាមានការរីកចម្រើនយ៉ាងឆាប់រហ័សដោយគិតមកទល់ពេលនេះមានបរិធនបាលកិច្ចចុះបញ្ជីសរុបជាង 1,000 ករណីជាមួយនឹងទំហំបរិធនប្រមាណជាង 1,500 លានដុល្លារទន្ទឹមនឹងនេះនាយកតកបរិធនបាលកិច្ចបានផ្ដល់អញ្ញាប័ណ្ណដល់ក្រុមហ៊ុនបរិធនបាលចំនួន13ធនាគារពាណិជ្ជចំនួន21ក្រុមហ៊ុនផ្ដល់សេវាវាយតម្លៃបោធនបាលកិច្ចចំនួន15ក្រុមហ៊ុនផ្ដល់សេវាសាបនកម្មបោធនបាលកិច្ចចំនួន14និងបោធនបាលរូបវ័ន្តបុគ្គលចំនួន66រូបផងដែរសូមជម្រាបថាបោធនបាលកិច្ចគឺជាសេវាហិរញ្ញវត្ថុមិនមែនធនាគារដែលដើរតួនាទីក្នុងការគ្រប់គ្រងមើលថែរក្សាឬចាត់ចែងទ្រព្យសម្បត្តិរបស់បុគ្គលឬក្រុមហ៊ុនណាមួយសម្រាប់ជាប្រយោជន៍ដល់ក្រុមគោលដៅណាមួយដែលស្ថិតក្នុងអនុលោមតាមលិខិតបោធនបាលកិច្ចឬបទបញ្ញត្តិជាធរមាន។